ភ្លើងចរណែនកូនជាទីស្រឡាញ់ធម្មជាតិម្យ៉ាងនៅពេលកើតដល់អ្នកណាហើយនឹងធ្វើឲ្យអ្នកនោះក្តៅក្នុងចិត្តនៅពេលកើតដល់អ្នកណាហើយកើតការញាប់ញ័រក្នុងទ្រូងនិងឈឺផ្សាធម្មជាតិដែលថាមកនេះគឺការចរណែនឬឫស្យាការចរណែនកើតឡើងក្នុងចិត្តនៅពេលឃើញអ្នកដទៃបានល្អជាងខ្លួនក្រៃលែងមែនតែនគឺអ្នកដែលបានល្អជាងខ្លួននោះជាសត្រូវឬជាគូប្រកួតគ្នានឹងខ្លួនឯងដែលធ្វើឲ្យការចរណែនរឹងរិតតែឡើងកម្ដៅខ្លាំងឡើងអ្នកដែលមាននៅការចរណែនរមែងបាត់បង់នៅសេចក្តីសុខដោយមិនដឹងខ្លួនឃើញអ្វីចេះតែទាស់មុខទាស់មាត់ទាស់ភ្នែកទាស់ត្រចៀកទាំងអស់គឺជាការបដូរផ្លាស់ពីទឹកចិត្តមេត្តាករុណាមកជាចិត្តឥតគុណធម៌មានការចង្អៀតចង្អល់នឹងអ្នកដទៃជានិច្ចការចរណែននេះអាចសាហាវនិងក្តៅខ្លាំងណាស់កូនអើយរហូតដល់ថ្នាក់សម្លាប់គ្នាដូច្នេះទើបហៅថាជាភ្លើងចរណែននេះនៅពេលឆេះឡើងហើយរមែងដុតចិត្តមនុស្សឲ្យក្តៅរលរាលរហូតគ្រប់ពេលភ្នក់ភ្លើងនេះពិតមែនតែថានឹងឆេះឡើងបានងាយប៉ុន្តែក៏ដោយសារឃើញសត្រូវឬគូប្រជែងបានល្អប៉ុណ្ណោះប្រសិនបើអ្នកដែលបានល្អនោះជាមនុស្សដែលខ្លួនឯងស្រឡាញ់វិញបាបធម៌អេសាគឺការចរណែននឹងមិនកើតឡើងឡើយពេលកូនបានដឹងដូច្នេះហើយកូនត្រូវប្រយ័ត្នឲ្យណាស់ចំពោះបាបធម៌ប្រភេទនេះដើម្បីកុំឲ្យកើតឡើងបានកូនត្រូវហ្វឹកហាត់ឲ្យជាមនុស្សចិត្តទូលាយអ្នកដទៃមិនថាជាមិត្តឬជាសត្រូវមិនថាជាមនុស្សដែលកូនស្រឡាញ់ឬស្អប់ឡើយគឺគេមានសិទ្ធិបានទទួលនូវសេចក្តីសម្រេចក្នុងរឿងផ្សេងដូចជាមនុស្សទូទៅដែរបើកូនត្រេកអររីករាយជាមួយគេមិនបានទេកូនគួរតែដាក់ចិត្តឲ្យប្រងើយកន្តើយធ្វើដូចជាមិនដឹងមិនឃើញអីចឹងទៅឬថាត្រឹមតែចិត្តឃើញត្រឹមតែចិត្តឮត្រឹមតែចិត្តដឹងរឿងជាដើមប៉ុណ្ណោះទៅវាមិនត្រូវភ្លើងឆេះអ្វីកើតឡើងសុទ្ធតែមានហេតុយើងមិនដឹងជាត្រូវទៅច្រណែននឹងគេយ៉ាងដូចម្ដេចនោះឡើយកូនត្រូវចាំទុកថាកុំចង់បានរបស់ដែលអត់កុំជាប់ចិត្តនឹងរបស់ដែលមានអ្វីកើតឡើងព្រោះមានហេតុអ្វីដែលកើតឡើងហើយសុទ្ធតែប្រែប្រួលបើកូនខ្វះគុណធម៌កូននឹងច្រណែនចំពោះសេចក្តីល្អរបស់គេដូច្នេះអ្នកដែលក្តៅក្រហាយពិតគឺជាខ្លួនកូនមិនមែនគេទេរឿងអ្វីដែលកូនត្រូវមកបង្កាត់ភ្លើងទុកត្រង់ដើមទ្រូងឲ្យឆេះតែខ្លួនឯងគ្រប់គ្រានោះវាជាការល្ងងណាស់ចូលកូនកុំជាមនុស្សល្ងងខ្លៅឡើយកុំច្រណែននឹងគេកុំដុតចិត្តដុតទ្រូងខ្លួនឯងឲ្យសោះណាកូនណា